ជីយោមានរិទ្ធអស់ចាមនុស្សនិងទេវតានាំគ្នាដំកើងយ៉ាងស្មោះយើងប្រកាសថាត្រង់ជាអម្ចាស់ដ៏ខ្ពស់ជាព្រះសង្ឃគ្រោះត្រង់ខ្ពស់លើអស់លោកាព្រះគ្រីស្ទលោកមនុស្សទាំងអស់ដោយឈាមថ្លៃថ្លាហើយតាំងយើងជាបូជាចាររបស់ទ្រង់នាមទ្រង់អាចួយយើងឲ្យសម្រេចបំណងចូលពឹងនាមត្រង់ខ្មាំងនឹងបាក់បបខ្លោបខ្លាចនាមព្រះយេស៊ូជាយោមានរិទ្ធអំណាចសាតាំងឆ្វេងឆ្វាចភ័យខ្លាចពេលលឺនាមត្រង់នាមព្រះយេស៊ូជាយោមានរិទ្ធកន់ឡងដោយសារនាមត្រង់យើងនឹងមានជ័យជំនះនាមព្រះយេស៊ូជាយោមានរិទ្ធដែលជាយើងអាចយកឈ្នះគូប្រជែងព្រះទាំងអស់